ជីវិតប្តីប្រពន្ធក្រុមគ្រួសារមិនមែនចេះតែហេពីសុបាយមូលមីដាក់គ្នារាល់ថ្ងៃទៅនោះឡើយវាមិនខុសអ្វីអំពីការបរិភោគអំពើចាប់ពីគល់មកចុងនោះទេដូច្នេះស្វាមីត្រូវតែមានមេត្តាធ្វើជាមេគ្រួសារឯភរិយាត្រូវតែមានឧស្សាហៈហើយឆ្លាតក្នុងការធ្វើជាមេផ្ទះត្រូវចងចាំទាំងអស់គ្នាគឺកុំចេះតែចង់បានអ្វីៗអំពីគ្នាពេក ត្រូវព្យាយាមធ្វើដោយខ្លួនឯងទៀនសិលភាវនាបើយើងបដិបត្តិតាមព្រះធម៌លោកនេះមិនលំបាកក្នុងការរស់នៅពេកទៅនោះទេយើងអាចរស់នៅបានងាយឡើងបើយើងជ្រើសរើសយកអ្នកដែលជ្រើសរើសយកយើងមិនថាក្នុងរឿងគូគ្រួងឬធម្មមិត្តឬក៏សម្បត្តិដែលបានមកមិនលំបាកយើងរត់តាមនោះទេបើគេល្អដាក់យើងក៏យើងល្អដាក់គេវិញទៅ តែបើគេធ្វើអាក្រក់ដាក់យើងគឺយើងចាំបាច់ត្រូវតែឲ្យអភ័យហើយត្រូវតែខិតខំធ្វើល្អឲ្យខ្លួនឯងតទៅមិនចាំបាច់គិតច្រើនឲ្យកាត់ទុកអ្វីនោះឡើយពីព្រោះសុខក្តីទុក្ខក្តីមិនបាននៅយឺនយូរជាមួយនឹងយើងនេះឡើយអ្វីៗក៏ដោយសុទ្ធតែមានការកន្លងទៅនឹងឯងជីវិត ដែលជាសង្ខារធម៌មិនទៀនត្រូវវឹកហាត់ប្រើធម៌ខន្តីអ្នកដតីពិចារណាអ្វីដល់យើងគឺជាសិទ្ធិនិងជាបញ្ហារបស់អ្នកដតីនោះតែប៉ុណ្ណោះមិនមែនជាបញ្ហារបស់យើងទេបើមិនមែនជាការពិតទេក៏មិនចាំបាច់យកមកទុកដាក់ក្នុងចិត្តដែរត្រូវយល់កិច្ចនិងសិទ្ធិសម្រេចរៀងៗខ្លួនគឺភ្លើងឆេះទឹកពន្លត់ គេសង្កត់យើងអត់ធន់ឬរត់រួចខ្លួនវត្ថុអនុស្សាវរីយ៍ក្នុងជីវិតប្រចាំថ្ងៃជាទីរីករាយនិងជាទីរលឹកដ៏សំខាន់ដែលយើងគួរឲ្យដល់អ្នកដទៃគឺភាពញញឹមដែលចេញអំពីទឹកចិត្តមេត្តាហៅថាមេត្តាមនោកម្មក្នុងទីចំពោះមុខរួមជាមួយគ្នានោះដែរគឺយើងគួរឲ្យនៅសេចក្តីដឹងខ្លួនជាសុខ ភាពទុកចិត្តស្និទ្ធស្នាលនិងចំណេះដឹងក្នុងផ្លូវព្រះធម៌ត្រូវចាំបួនមុខទុកជាច្បងច្បាប់មួយគឺសាសាត់គោរពសំគួរសូមថ្វាយបង្គំឬជម្រាបសួរពីរពាក្យសំគួរគឺសូមអរគុណបីពាក្យខមាគឺសូមអត់ទោសប្រឹងកុំឲ្យខុសកំហុសដូចមុនបួនអភ័យទោសខុសទុកជាមុនពាក្យប្រកបបុណ្យថាមិនអីទេ